千古风流人。ยังมีบ่มน้องกายปลายฉบับขวากาดก่อสร้างจิตเอาบ้านขลังคล้าใต้ฉบับทำไมบังการล่างเมียนมนุษย์จมต้อก่อฉันเจียงนี่กีทางฉบับทำไมคือจิตฉบับบ่มพลานจิตเนี่ยได้บังการฉบับทำไมใบจิตทากอดจิตจุนประช่างหนึ่งดิฉกาประช่างหนึ่งจิตตกทางเนี่ยแตงนุชเชี่ยมนุษย์อักระให้พร้อมแตงยกฉบับจ้าระบบโดนตามเอาขมรีบยังมันจังเอามีเรื่องไหวง่ายยังกรอนแต่จังเอาเรียบบ้านสิกระได้ซอกใต้ฉบับจ้าขวากาดมันหลุบเจ้ากาไกรกรอมันหลุบเจ้านุกือจีเรื่องมันกอบใบจมพูดโดนตามันกอบใบจมพูรีระบอกล้วนยื่นเอาเกตฝึกการสาวชีวชีสมัตเคยฐานเนี่ยได้จมต้อนหนึ่งฉบับทำไมเกตแตงนุอัดดังขมาวซอข้อหนึ่งเต้ามูลมังกัดปีกาปัดเปรอะออกเนี่ยดอกเตยดีเยไอ้ก็ดีเยตื่นปัตย์ระบายกาปิสรกสิบเซดีเยถาริชกาบอกคอมเอาไปจีริชใส่ประบัดดาเพื่อเอาเบียร์เรื่องราวการลาจิจราหรือบุยจำลายเตียงนี่สัตย์ใต้เชื้อเรื่องบัดปัดมันกู้ชื่อแบบนี้วันจันทร์ทะเลถมดานกขนกเสาดากาฮิตประมาทเปรียมหักสัตย์อย่างนี้ตาลูกสกอตฉบับที่ลิวิชิงฉบับได้ลูกออกการเบาคือจะฉบับไอเต้าลูกชื่อมนุษย์อักระจังเอาแต่บินเรื่องลูกมาโจมาโจเปรียมหักสัตย์บัดดังบัดไตรละอ้อตาเบี้ยบมดองอย่างน่าเปรียงวันจันทร์สมางเลือกลวดไอจ้าเองกะอ่างนะสายโลลาขนกเสาดากากู้ใต้ประติดตู้เปรียงตู้บอกกุมในยีนี้ดับใบมหาสงศกจัดเลียบองเตียกชีวิตบ่ในยีกาเปิดกู้ชีรุ่งประมาทดอกเปรียงเจ้ามหาสงศกเวียป้าจิตเทียนได้หายกอกขมิ้นเจ้าปีนหายกอกขมิ้นฝันจันได้เชี่ยวมนุษย์ขบารึงได้ลี่ไวชิงเปี้ยได้สมรบบ่ลูกกู้กรอนใต้บะโจบะโจเปรียงลูกกู้เชี่ยวมันแตกเนาะลูกฮึเปรียงบัดสามนาคาโซมไฟเปรียงโปเปรียงมีนประจุนยืนอยู่ลงมาจ้ะฟันจันปุ๊ดเกียกเอกอ้างไปหาธรรมดาตีนี่คือมาปีลูกมันตอนยุลสมใบเป่าจันก็ยุกยุลกิดได้ก้มทลายเนี่ยต้องออกเนียนลูกเตียงออกเนี่ยประหารจะเพลย์เฮยเกี้ยกู้จะคลาดจ้ะได้มันตอนบ้าจังกุมลงมาจ้ะขยมดูจีบันยุลเป่าจันก็เต้าอย่างยึดกิดได้กี้ประกันสัจจะทอดดูจีเป่าจันแต่เป่าจันมันเช็ดดังเชลเชลด้วยกวาดตีบ้านในยี่ปีประวัติศาสตร์กวาดกู้จะกบุญเนี่ยยุลดังตีมวยขนมลูกแต่กัดประมาทดอกเปรมหักสัตว์เปรมหักสัตว์ประกอบชีมันอัดเอาได้ตะกัดตีบางจังทวิยามบิจิปูจิปูน่ะบางฉบับทำไมมันสูงตีกายก็กายตื่นตามกับปุ่นฉบับกายแต่งประกายแต่งงี้จังตาสมตีเฮ้บางสันจีเบียเขายังกายเวทใจจิตเราบาสันจะนั่งเขาให้มันไก่มันจะรู้ละอ่อนตีเนี่ยบังการฉบับทำไมเต้ากี่เจ้าชีบมนุษย์อักระเนี่ยประกันฉบับจ้าเต้าชีบมนุษย์ละอ่อมนุษย์ละอ่อแบบนี้ชมด้วยชีบมันอะไรลุตีบาสันชีบมันดังเขามันดังเต้าดังเขามันพร้อมไก่จังเนี่ยน่ากรุบต่อตีลูกมิจฉาชีประกันเลวใส่จะทอลูกถากวัดมันชีบมนุษย์ละอ่อฮันชีส่งชกปีดำนั้นไปช่างหนึ่งฉบับทำไมลูกก็ชายถากวาดคือจิ้มบันไตรละอซื้อมากวางขนมเปรีบเซยซื้อมากวางเปรีบสังตาเขาเต้าเนื้อตรองนาตือลูกปัจจุบันเขาเต้าเบิดยื่นตั้งปีเนี่ยยุลเขาขณีขย่มมันมาคำลูกตีตั้งปีเป็นหัวมองซื้อมากวางให้หนึ่งวางอันซื้อก็ใจเพลิดขณีประชังขณีเปรียบด้วยจิตตะให้หนึ่งเพลินเนี่ยได้มังการฉบับทำไมหนึ่งเนี่ยได้ประชังหนึ่งฉบับทำไมก็คลายเตื้อจิกรมปีได้ทั่วการประเจนคณีกันแต่ครั้ง
លីទីងសុងមានជីវស៊ូសឹងនិងលោកលីតាលីងទាំងបីមិនព្រមប្រកាសនឹងព្រះរាជបញ្ជារបស់យើងគេថាលោកមិនព្រមគោរពញាណខណ្ឌម្ដាយលោកដែលស្លាប់ទៅតាពិតទេព្រះអង្គទូលបង្គំមិនមែនជាសត្វធាតទូលបង្គំក៏មានចិត្តកតញ្ញូដែរតែទូបង្គំមិនដឹងថាម្ដាយរបស់ទូបង្គំគឺជាណាទូបង្គំនៅចាំថាទូបង្គំរស់នៅជាមួយលោកអ៊ំតាំងពីតូចដល់ធំលោកអ៊ំក៏ប្រាប់ទូបង្គំដែរថាម្ដាយរបស់ទូបង្គំពេលដែលបង្កើតទូបង្គំមកគាត់ក៏លាចាកលោកទៅហើយទូបង្គំពិតជានឹកម្ដាយរបស់ទូបង្គំខ្លាំងណាស់ព្រះអង្គលីទីងគឺជាសិស្សរបស់ទូបង្គំទូបង្គំសូមធានាថាលីទីងមិនមែនជាមនុស្សអកតញ្ញូទេបានមានលោកជាអ្នកធានាយើងក៏គ្មានពាក្យអីនិយាយទៀតដែរមកនេះមកក្រាបទូលឲ្យបានគួយចូលមកទទួលព្រះបញ្ជាទូលបង្គំសុំថ្វាយបង្គំលាមិនបាច់ទេក្រៅឡើងមកយើងមានសារបញ្ជាផ្ដាំប៉ុន្តែអ្នកទាំងនោះមិនព្រមចេញបញ្ជារបស់យើងយើងប្រកាសបញ្ជាឲ្យទៅស៊ូសុងស៊ូសុងក៏មិនព្រមប្រកាសយើងចេញបញ្ជាឲ្យលីតាលីទាំងពីរលើកតែលីតាលីមិនព្រមប្រកាសព្រះរាជបញ្ជាទាំងពីរលើកមិនព្រមគោរពបញ្ជាបើគេមិនស្ដាប់យើងតើស្ដាប់យ៉ាងណាតើពួកគេមានទុកយើងជាព្រះមហាក្សត្រទេក្រាបទូលព្រះអង្គពួកគេប្រឆាំងរាជបញ្ជាមិនត្រឹមតែរឿងតែងតាំងលីទីងតែប៉ុណ្ណោះទេសំខាន់គឺពួកគេជំទាស់ច្បាប់ថ្មីស៊ូសុងធ្លាប់បាននិយាយថាច្បាប់ថ្មីគឺជារឿងដណ្ដើមផលប្រយោជន៍រៀងខ្លួនសូមព្រះអង្គកុំជឿគេឲ្យសោះច្បាប់ថ្មីគឺចង់កសាងមហាសង្ឃឲ្យបានរឹងមាំចង់ឲ្យរាជបានសុខម៉េចក៏ថាប្រជែងគ្នាទៅវិញចំជាផ្ដាស់មែនព្រះអង្គទូបង្គំសូមក្រាបថ្វាយបង្គំព្រះអង្គលោកម្ចាស់វាងក្រាបទូលយើងបញ្ជាឲ្យលោកសរសេរបញ្ជាពីច្បាប់ទី1គឺតែងតាំងលីទីងជាមន្ត្រីប្រចាំសំណាក់ពិនិត្យការងារទី2ទម្លាក់បុនស័កស៊ូសុងលីតាលីងសុងមានឈឿទៅកាន់យូចៅលូចៅទទួលព្រះរាជបញ្ជាលោកទៅវិញចុះទទួលព្រះរាជបញ្ជាសូមអរព្រះគុណព្រះអង្គព្រះអង្គទឹកដីនេះគឺជារបស់ព្រះអង្គក្នុងនាមជាមន្ត្រីត្រូវតែគោរពតាមព្រះរាជបញ្ជាមិនអាចប្រឆាំងនឹងព្រះរាជបញ្ជាបានឡើយក៏ប៉ុន្តែទូលបង្គំតែម្នាក់ឯងធ្វើឲ្យមន្ត្រីជាន់ខ្ពស់ទាំង3បាត់បង់ឋានៈទូលបង្គំពិតជាពិបាកចិត្តខ្លាំងណាស់ទោះជាទូលបង្គំស្លាប់ក៏មិនដឹងថាសងប្រគុណព្រះអង្គយ៉ាងណាដែលក្រាបទូលទូលបង្គំតាំងចិត្តតស៊ូទោះជាស្លាប់ក៏ទូលបង្គំមិនស្ដាយដើម្បីបំរើព្រះរាជកិច្ចរបស់ព្រះអង្គយើងសពតិណាស់ដែលលោកស្មោះនឹងយើងច្បាប់ថ្មីពោពេញទៅដោយការលំបាកសូមលោកជួយរំលែកកិច្ចការទាំងនេះផងព្រះអង្គទោះជាយ៉ាងណាក៏ដោយទូបង្គំសុខចិត្តបំរើព្រះរាជកិច្ចរបស់ព្រះអង្គគ្រប់យ៉ាងដោយគ្មានការសោកស្ដាយអ្វីឡើយយើងគិតថានេះក៏ជាវិធីល្អជម្រាបលោកម្ចាស់ស៊ូស៊ូសុំជួបថ្មនេះទៅហើយគេមករយើងមានការអីលោកម្ចាស់បើតាមការស្មានស៊ូស៊ូមករកទាំងយប់ប្រហែលជាមានតាក់ទងដល់លីតិចមិនត្រូវតែតាំងបុត្រស័កព្រមទាំងជំទាស់ច្បាប់ថ្មីធ្វើបាបរាជធ្វើបាបជាតិតាមខ្ញុំគិតមិនបាច់ជួបក្បាត់ដែរជឿពូខ្ញុំគិតថាលោកមិនតន់យល់ច្បាស់ជាងខ្ញុំប្រហែលទេធ្វើតែបាត់ថាស៊ូស៊ឺជំទាស់នឹងច្បាប់ថ្មីមានការយល់ឃើញខុសពីយើងតែយ៉ាងណាគេជាមនុស្សត្រឹមត្រូវហើយក៏ជីវិតរបស់ខ្ញុំមិនចង់បាត់បង់មិត្តភក្តិដ៏ល្អនោះទេអើគេចូលលោកម្ចាស់អ្នកដែលជំទាស់នឹងច្បាប់ថ្មីអ្នកណាមិនមែនជាមិត្តរបស់លោកលោកចង់ឲ្យស៊ូស៊ឺកែប្រែទស្សនៈរបស់គេបើរលោកម្ចាស់ដើម្បីគ្រប់គ្រងច្បាប់ថ្មីរបស់យើងមែនទេលោកចង់ជួបលោកស្ដាប់គេបញ្ចុះបញ្ចូលទីបំផុតតែយ៉ាងណាទីបំផុតគឺពិបាកចិត្តខ្លួនឯងបើលោកមិនជួបត្រជាក់ក៏ស្ងាត់ចិត្តក៏ស្កប់ប្រឹងប្រែងលើការងារច្បាប់ថ្មីទៅលោកម្ចាស់មិនចាំបាច់ជួបទេអញ្ចឹងក៏បានទៅប្រាប់គេទៅថាយើងដេកលក់ហើយបានថាម៉េចវាងអានស៊ឺមិនឲ្យឯងជួបកាលនោះយើងបាននិយាយហើយតើវាងអានស៊ឺមិនប្រសពប្រើមនុស្ស
មនុស្សអាក្រក់នៅជុំវិញគេទៅហើយមើលចុះលីវីឈិញចិនពូសិតតែជាមនុស្សអាក្រក់សូម្បីតែលីទីងអាក្រក់ជាងសត្វដេរឆានក៏គេយកមកប្រើដែរចំណែកឯងមិនជួបក៏ហេតុទៅចុះម្យ៉ាងទៀតថ្ងៃមុនលីវីឈិញប្រើច្បាប់ប្រាក់កម្ចីធ្វើឲ្យប្រជារាជបង្ករឿងគេមិនរំលឹកមួយម៉ាត់ទេបើជានិយាយថាច្បាប់ថ្មីមានប្រសិទ្ធភាពល្អយករឿងនេះរឿងនោះមកបង្វាយដានធ្វើការបញ្ឆោតព្រះអង្គនេះគឺជាទោសប្រមាថព្រះអង្គណាស់បើសិនជាគាត់មិនព្រមជួយទេខ្ញុំនឹងប្រើវិធីផ្សេងមានមនុស្សល្អដូចជាស៊ូស៊ឺមិនប្រើទៅប្រើលីទីងចំជាប្តេះផ្ដាស់ពេកហើយលីទីងគឺជាមនុស្សអាក្រក់យើងកុំនិយាយពីម្នាក់នេះទៀតពេលនេះច្បាប់ថ្មីកំពុងតែអនុវត្តដល់ផ្លូវខុសមិនដាល់ធ្វើឲ្យមានជនភៀសខ្លួនចេញមកទៀតខ្ញុំក៏ដូចជាលោកម្ចាស់ទាំងឡាយដែរមិនអាចអង្គុយនៅស្ងៀមបានទេស៊ឺចិនយើងទាំងអស់គ្នាគឺជាមន្ត្រីជាន់ខ្ពស់ធ្វើអ្វីក៏មិនកើតចំណាយឯងក៏មិននៅស្ងៀមដែរតើគិតយ៉ាងម៉េចគាត់មិនទទួលជួបខ្ញុំឬមួយថាខ្ញុំមិនអាចចូលគាត់ព្រះមហាក្សត្របានទេទេឯងមិនអាចចូលគាត់បានហើយព្រះអង្គក៏មិនព្រះសម្ដាប់ឯងដែរប៉ុន្តែខ្ញុំបានតាំងចិត្តរួចទៅហើយសម្ដីនៅក្នុងចិត្តបើសិនជាមិននិយាយទេខ្ញុំមិនអស់ចិត្តទេបើសិនជាខ្ញុំអាចចូលគាត់ព្រះអង្គបានខ្ញុំជឿថាព្រះអង្គប្រកាសជាទ្រង់យល់ជាមិនខានទេនោះមកពីមន្ត្រីចាស់ដូចជាពួកយើងរោគវិធីដោះស្រាយមិនបានសម្រាប់ពួកយើងព្រះមហាក្សត្រលែងជឿលែងស្ដាប់ទៅហើយស៊ូស៊ឺឯជាមនុស្សយល់ដឹងព្រះមហាក្សត្រមិនមានការជំទាស់នឹងឯងប្រហែលជាព្រមព្រះសណ្ដាប់ឯងស៊ូស៊ឺឥឡូវចេះចោះស្អែកឡើងចូលសាវតាកាយើងនឹងនាំឯងទៅគាល់ព្រះមហាក្សត្រសូមអរគុណលោកម្ចាស់ស៊ូស៊ឺក៏មានគំនិតចឹងដែរអឺថាបែកស៊ូស៊ឺឯនេះតាពិតកំពុងតែបិឆោតយើងស៊ូស៊ឺសូមអរគុណលោកគ្រូស៊ូស៊ឺទោះបីជាយើងក៏មិនអាចសម្រុះសម្រួលបានដែរគុំថាឡើយឯនោះក៏ប៉ុន្តែលើកនេះពួកយើងសុកចុះសាឡបងនោះគឺមកពីឯងគឺជាស៊ូស៊ឺហើយពួកយើងគ្រប់ត្រួតឯងសូមអរគុណលោកម្ចាស់អ្នកទាំងអស់គ្នាមានមនុស្សខ្លះលាក់បាំងនឹងព្រះមហាក្សត្រព្រោះតែលីទីងជាមនុស្សអកតញ្ញូបែជាបិឈប់ដំណែងសុងមានឈីវស៊ូសុងលីតាលីងជាអ្នកប្រាជ្ញក្នុងសម្ដាក់ហានលីងគេធ្វើនេះអាក្រក់ពេកហើយត្រូវហើយត្រូវហើយនេះហើយគឺជាមនុស្សអាក្រក់ដែលប្រព្រឹត្តអំពើអាក្រក់ទេកតញ្ញូគឺជារឿងសំខាន់យើងមិនត្រូវបណ្ដោយឲ្យមនុស្សអកតញ្ញូបែបនេះទៅប្រឡប់ប្រឡាក់នៅក្នុងសាវតាកាទេត្រូវហើយមិនមែនចឹងទេពួកសុងមានឈីវត្រូវតែមានទោសបើទាំងអស់គ្នាមិនស្ដាប់ព្រះមហាក្សត្រតើស្ដាប់យ៉ាងណាទៅព្រីបន្ទូលត្រូវស្ដាប់តែបើសិនជាបន្ទូលខុសពួកយើងនៅស្ដាប់អញ្ចឹងតើពួកយើងសំជាមន្ត្រីស្អីទៅស៊ឺម៉ាកកលោកហ៊ានប្រមាថព្រះមហាក្សត្រផងនិយាយតែប៉ុណ្ណោះយកការពិតទូព្រះអង្គជាទូនីតិរបស់យើងមិនមែនជាការប្រមាថព្រះអង្គទេហឹមឬមួយលោកចង់ប្រឆាំងនឹងព្រះមហាក្សត្រលាវឲ្យឆេងមិនចាប់បាននិយាយវែងឆ្ងាយទេលោកចង់គម្រាមនរណានោះហឺក្បត់ហើយក្បត់ហើយលោកថាម៉េចលោកចង់ក្បត់ហ៎លោកម្ចាស់កុំចេះតែចោទខ្ញុំយើងចេះតែចោទគឺលោកទេជាអ្នកនិយាយថាក្បត់លោកដល់ពេលវេលាហើយសូមអញ្ជើញអស់លោកចូលសាវនាកាកុំជជែកអីចូលសាវនាកាទៅសូមថ្វាយព្រះពរព្រះអង្គមានប្រជញ្ញាយូរក្រោកឡើងអព្រះគុណព្រះអង្គអស់លោកបើមានការអីទូមកចោះបើគ្មានទេបិទសាវនាកាក្រាបទូលព្រះអង្គទូលបង្គំលើថាសុងមៀវឈីវនិងលីតាលីងត្រូវបញ្ឈប់ពីតំណែងតើរឿងនេះគឺជាការប្រតិក្រាបទូលនេះជាការពិតពួកគេប្រឆាំងនឹងព្រះរាជបញ្ជាតែត្រូវបញ្ឈប់ពីតំណែងទេព្រះអង្គតាមបណ្ដាំដូនតាបញ្ជូនទៅសំណាក់ហានលីងសំណាក់ហានលីងទុកថាជាអ្នកនឹងលឺមានសិទ្ធិពិនិត្យនឹងរសាមិនមែនជាការប្រឆាំងរាជបញ្ជាទេព្រះអង្គបុត្រីពិនិត្យព្រះរាជបញ្ជាមានការយល់ច្រឡំពាក្យដែលថារសាព្រះរាជបញ្ជាមិនមែនមិនប្រកាសទេប៉ុន្តែព្រះមហាក្សត្រចេញព្រះរាជបញ្ជាម្ដងហើយម្ដងទៀតព្រះរាជបញ្ជាទាំង3លើកប៉ុន្តែសម្ដេចហានលីងធ្វើតាមចិត្តខ្លួនឯងនេះហើយគឺជាការប្រឆាំងព្រះរាជបញ្ជាព្រះអង្គសម័យអតីតព្រះរាជាដកមន្ត្រីនៅឆ្ងាយមកធ្វើការនៅក្នុងរាជធានីគឺជារឿងធម្មតាប៉ុន្តែលីទីងមិនមែនជាមន្ត្រីរាជការហើយក៏គ្មានស្នាដៃគ្រាន់តែជាអ្នកបម្រើសាលាស្រុកតូចតាចតែប៉ុណ្ណោះឥឡូវបាទជាតែងតាំងគេជាមន្ត្រីនៅក្នុងសំណាក់ច្បាប់នោះគឺដោយសារគេប្រកាសរណិប្រណប់បញ្ចុះបញ្ចូលម្យ៉ាងទៀតមិនអាចគេស្រាប់មិនព្រមកាន់ទុកគឺជារឿងអកតញ្ញូធំធេងមនុស្សបែបនេះបែរជាឲ្យធ្វើការនៅក្នុងរាជការវាគួរឲ្យញញើតហើយនឹងអាម៉ាស់មុខដល់រាជការទាំងមូលក្រាបទូលព្រះអង្គលីទីងមិនព្រមកាន់ទុកគ្រាន់តែជាពាក្យចចាមអារម្មណ៍ទូលបង្គំហ៊ានធានាថានេះគឺជាពាក្យចចាមអារម្មណ៍ដែលគេចង់បង្កអស់រឿងតែប៉ុណ្ណោះ
បើសិនជាថាតែងតាំងគេជាអ្នកត្រួតពិនិត្យការងារនៅក្នុងសំណាក់ច្បាប់នេះគឺអាស្រ័យទៅលើសមត្ថភាពអ្នកដែលមានសមត្ថភាពគឺអាចយកមកប្រើការបានព្រះអង្គបើសិនជាបណ្ឌិតខុសឬត្រូវដឹកតែពីរដាប់ដឹកតែពីស្ដាប់តាមពួកគេនិយាយអញ្ចឹងបុត្រីដូចជាពួកទូបង្គំយកមកធ្វើអីទៀតតើបុត្រីដូចជាពួកទូបង្គំនៅថ្វាយយោបល់អីដល់ព្រះអង្គទៀតលោកចិនកងលៀងតើលោកនិយាយថាម៉េចព្រះអង្គទូបង្គំចាស់មកវិញច្រើនបើសិនជាទទួលដំណែងនេះតទៅទៀតប្រកាសជាធ្វើឲ្យខកកិច្ចការរាជការសូមព្រះអង្គរាជាអនុញ្ញាតឲ្យទូបង្គំចូលនិវត្តន៍សូមឈប់ពីដំណែងជាឧបរាជផងយ៉ាអីមិនបាត់ទៅជាចឹងទៅវិញចុះបើយើងមិនព្រមព្រះអង្គទូបង្គំចាស់ឈឺច្រើនគ្មានលទ្ធភាពបម្រើព្រះកិច្ចការរបស់ព្រះអង្គបើសិនជាថ្ងៃក្រោយទូបង្គំត្រូវគេដេញចេញពីដំណែងដល់តែខ្វះគេទីហេតុនេះហើយសូមព្រះអង្គរាជាអនុញ្ញាតឲ្យទូបង្គំចាស់ចូលនិវត្តន៍ទូបង្គំសូមអរព្រះគុណព្រះមេត្តារបស់ព្រះអង្គបានក្រោកឡើងមកវ៉ាអានស៊ឺហាន់វីក្រាបទូលយើងតែងតាំងអ្នកទាំងពីរជាលោកឧបរាជឆ្វេងស្ដាំអរព្រះគុណព្រះរាជាទានរបស់ព្រះអង្គក្រាបទូលព្រះអង្គទូលបង្គំធ្វើតាមព្រះតម្រិះរបស់ព្រះអង្គកែប្រែច្បាប់ចាស់ទៅជាច្បាប់ថ្មីជួបនៅឧបសគ្គច្រើនណាស់ព្រះអង្គទូលបង្គំជាមនុស្សនៅសំដាក់ខាកើតព្រះអង្គប្រទានព្រះកិច្ចការដល់ទូលបង្គំមានមនុស្សជាច្រើនមានការជំទាស់ច្រើនហើយក៏នាំមកនូវការស្មុគស្មាញជាច្រើនដល់ព្រះអង្គសូមព្រះអង្គដូរព្រះតម្រិះទៅយើងសម្រេចប្រតិហើយកែប្រែមិនបានទេអរព្រគុណព្រះអង្គគូអត់ខឹងណាស់លោកម្ចាស់ស៊ូស៊ឺព្រះមហាក្សត្ររាជានុញ្ញាតឲ្យចិនកុងលាក់សុំឈប់ពីដំណែងជាលោកឧបរាជតែងតាំងវ៉ាងអានស៊ឺជាឧបរាជខាងឆ្វេងទៅហើយឥឡូវនេះយើងក៏លែងចង់ធ្វើការទៀតដែរលោកទៅរត់អ្នកផ្សេងចុះលោកម្ចាស់លោកម្ចាស់គូអត់ខឹងពិតជាគូអត់ខឹងមែនណែបងស៊ូស៊ឺមិនក៏មិនពិសាបាយសុំចូលគប់ព្រះអង្គពិបាកជាងឡើងឋានលើទៅទៀតលោកស៊ូមានអីពិបាកទៅខ្ញុំនាំបងចូលគប់ក៏បានដែរខ្ញុំនឹងនាំបងចូលគប់ព្រះអង្គដល់ដំណាក់ចុងចិនបើសិនជាអ្នកណារារាំងខ្ញុំនឹងវាយគេឲ្យហៅមុខតែម្ដងចៅគួរអាយនិយាយនេះហាក់ដូចជាងាយពេកហើយម្នាក់ម្នាក់ប្រឆាំងនឹងយើងសូមបីតែពកសាឡានយកមកថ្វាយក៏មិនដូចពីមុនដែររបស់អញ្ចឹងចឹងយកមកថ្វាយយើងនោះបានន័យថាប្រមាថយើងហើយចាំមកជឹះក្រាបទូលហាមន្ត្រីពិនិត្យការវាងសៀនមកណេះទទួលបរិបញ្ជាទៅក្រាបថ្វាយបង្គំព្រះអង្គវ៉ាន់ស៊ីនលោកគឺជាប្រតិភពតីរបស់រាជវង្សជាអ្នកពិនិត្យលោដុតពកសេឡែនតាហេតុអីបានជាយករបស់បែបនេះមកថ្វាយយើងតាលោកត្រូវមានទោសយ៉ាងណាទូបង្គំដឹកខុសប៉ុន្តែខុសបិទបែតមកពីទូបង្គំនោះទីមិនមែនមកពីលោកគឺមកពីយើងឯងទូបង្គំមិនហ៊ានទូលយើងលើកលែងទោសឲ្យលោកក្រោកឡើងនិយាយមកចុះអរព្រះគុណព្រះអង្គទូបង្គំសុំទូព្រះអង្គឲ្យត្រង់ទៅចុះតាំងពីអនុវត្តច្បាប់ក្រោយមករាជការតែងពកសាឡែតដាច់មុខពកសាឡែតគ្រប់យ៉ាងមានតម្លៃតែមួយហេតុនេះហើយម្ចាស់ឡទាំងឡាយក៏ឈប់ដុតពកសាឡែតល្អៗទៀតដែរពិតជាអញ្ចឹងមែនឯនេះគឺជាការពិតថូននេះត្រូវយកមកថ្វាយព្រះមហាក្សត្រយ៉ាងនេះក្នុងថ្ងៃបុណ្យចម្រើនព្រះជន្មលោកគឺជាប្រតិបត្តិជួយដុតថូនល្អៗឲ្យយើងមួយចំនួនអាចទុកថាចិត្តកតញ្ញូរបស់លោកទៅចុះទទួលព្រះរាជបជាព្រះអង្គទូបង្គំសូមរួមដំដៅជាមួយមនុស្សម្នាក់ប្រកាសជាផលិតធូលល្អអ្នកណាស៊ូស៊ឺស៊ូស៊ឺស៊ូស៊ឺចេះដុតឡដែរមិនចេះប៉ុន្តែគាត់ពូកែក្នុងការពិនិត្យធូលដែលគាត់ជ្រើសរើសចេញមកព្រះអង្គប្រកាសជាសពប្រតិយល់ព្រម
យើងលើថាលោកមានការពិបាកចិត្តហេតុអីបានជាបន្តអ៊ីចៅជាមួយនឹងខ្ញុំតែម្ដងទៅសូមអរគុណលោកហើយប៉ុន្តែពេលនេះខ្ញុំគ្មានអារម្មណ៍ទៅដល់លេងទេទៅជាមួយខ្ញុំចោះលោកក៏ដឹកដែរធោពកសឡែតមានការចម្លែកយ៉ាងណាពេលដែលលោកឃើញអារម្មណ៍ក៏ស្រឡះគ្មានការស្មុគស្មាញទេម្យ៉ាងទៀតក្នុងចំណោមមន្ត្រីរាជការអ្នកដែលដឹងពីការផលិតពកសឡែតនោះមានតែលោកម្នាក់ប៉ុណ្ណោះបើសិនជាយើងមករកលោកទៅរកអ្នកណាម្យ៉ាងវិញទៀតនៅមានអីទៀតបើសិនជាលោកចង់កល់ព្រះមហាក្សត្រជាបំផុតត្រូវតែទៅជាមួយយើងម្ដងប្រតិទបតីអ្នកណាក៏ថាលោកមកវិញមកវត្តដែរតែការពិតគឺពុះពេញទៅឲ្យល្បិចឡតដល់នេះមិនមែនជាការងារងាយស្រួលទេលោកដឹកដែរតើយើងគ្រាន់តែកំណត់ដល់រៀងរូវរបស់វាតែបើផលិតយើងទៅមិនរួចទេអេពួកអាយឆាប់តែឡើងទៅដល់ដូចជាយឺតយ៉ាងពេកហើយអេឲ្យតែគ្មានស្នាប់ដាក់ចូលឡទាំងអស់ទៅបាទបាទបើឆាប់តែឡើងប៉ុន្តែត្រូវប្រយ័ត្នប្រយែងសិតតែជារបស់បន្លំរបស់បន្លំគ្មានអីល្អទោះជាល្អយ៉ាងណាក៏ដោយបើធ្វើយ៉ាងនេះប្រកាសជាខូចអីយ៉ាលោកម្ចាស់សួរលោកម្ចាស់វាងបើសិនជាដឹងថាពួកលោកមកខ្ញុំប្រកាសជាទៅទទួលស្វាគមន៍ពួកលោកទាំងពីរជាមិនខានទេសុំទោសសុំទោសកុំគួរសំអីបើសិនជាដុតធំមិនបានល្អទេពួកយើងក៏ត្រូវមានទោសដូចគ្នាដែរប្រកាសហើយប្រកាសហើយព្រះធិតបតីបានសន្យាជាមួយនឹងព្រះមហាក្សត្រហើយដុតធ្វើឲ្យបានល្អកុំឲ្យខកការសោះណាបាទបាទខ្ញុំយល់ខ្ញុំយល់សុំលោកម្ចាស់ផ្ដែផ្ដាំបញ្ចុះខ្ញុំសួរលោកទៅមើលអ្នកណាមានថ្វាយដៃដុតល្អជាងគេគឺលោកគ្រូវាងលោកគ្រូវាងគូចៃគាត់មានថ្វាយដៃល្អណាស់នៅអ៊ីចៅដែលណាក៏ដឹងដែរដាក់បែបលោកថាថ្វីដៃលោកគ្រូវាងល្អតែលោដុតតែប្រមាណមិនឃើញមានធូរល្អរយៈពេលរាប់ខែធ្វើទៅអត់ប្រយោជន៍មួយក៏មិនបានសម្រេចទេលោកម្ចាស់រឿងដុតធូរគឺអាស្រ័យទៅលើការប្រែប្រួលនៃធម្មជាតិដែរមិនមែនមនុស្សយើងអាចកែប្រែបានទេដុតបានល្អឬមិនបានល្អគឺអាស្រ័យទៅលើវាសនានិយាយតែផ្ដាស់លោកស្មាត់ថាយើងមិនយល់ហេះបើសិនជាពឹងទៅលើវាសនាយើងឲ្យលោកទៅដុតម្ដងទៅមើលមើលទៅលោកប្របីជាតិក៏ដុតមិនបានធូរមួយល្អដែរព្រោះថាលោកសួយប្របីជាតិលោកម្ចាស់ខ្ញុំនេះលោកម្ចាស់ស៊ូឬនេះដែរនេះឡំហត់នឿយហើយមែនទេបិទអីទេអើលោកមកពិនិត្យមើលឡតដុតធូរមែនទេថានចឹងក៏បានដែរប៉ុន្តែពួកខ្ញុំមិនចេះទេឡំធូរនេះមានតម្លៃណាស់មែនទេពិតបែបហើយដុតបានធូរល្អមួយមិនបើជាការងាយទេបើសិនជាជួបធូរដល់ល្អប្រកាសមានតម្លៃពាក្យចាស់និយាយត្រូវមានទ្រព្យសម្បត្តិហូរហៀរមិនស្មើនឹងមានធូរល្អមួយប្រជារាស្ត្រមិនអាចរក្សាទុកបានទេណាឡំពិតជាប្រកែកមែនអេហេមានអីប្រកែកទៅធ្វើជា20ឆ្នាំទៅហើយគាត់តែយល់ខ្លះៗតែប៉ុណ្ណោះឡំចំពោះការដុតធូរនេះគឺដុតដល់របៀបណាទៅដុតដល់របៀបណាប្រើពណ៌ 30% ប្រើភ្លើង 50% នៅសល់ 20% ទៀតគឺស្ថិតនៅលើវាសណ្ដាឡំចង់និយាយថាវាប្រែពណ៌នៅក្នុងឡមែនទេបិទបែបហើយពេលដែលចូលក្នុងឡវាមានពណ៌មួយផ្សេងហើយពេលដែលចេញមកវិញវាមានពណ៌ចម្រុះណាតើពណ៌អ្វីស្អាតជាងគេគឺពណ៌កុលាបស្វាយកុលាបក្រហមកុលាបបៃតងផ្លែត្របនឹងឈាមជ្រូកព្រមទាំងពណ៌បៃតងសុទ្ធតែជាពណ៌ល្អជាការពិតណាស់ល្អបំផុតទៀតនោះគឺពណ៌ក្រហមស្វាយពាក្យចាស់និយាយត្រូវធូរគ្មានពណ៌ក្រហមគឺក្រអស់មួយជីវិតឡំទីបំផុតខ្ញុំរកឡំត្រូវហើយតើឡំមិនដល់ទៅជាពណ៌ក្រហមបានទេអូខ្ញុំទៅមិនដូចទេនោះគឺជាកិច្ចការរបស់រាជការប្រជារាស្ត្រមិនអាចផលិតបានឡើយតាមពីមុនខ្ញុំនៅក្នុងរាជការជួយធ្វើបានប្របានថ្ងៃខ្ញុំក៏ដឹងខ្លះខ្លះទៅតើនៅក្នុងអីចៅនេះអ្នកណាទៅដុតល្អជាងគេអ្នកដុតល្អជាងគេគឺមានតែលោកគ្រូខុងទេលោកគ្រូខុងសៀវយិនគឺគាត់ស្នងពីដូនតារបស់គាត់មកប៉ុន្តែខ្ញុំឮថាលោកគ្រូវាងគូចៃដុតបានល្អលើគេនិយាយខុសហើយលោករាជការគឺលោកគ្រូខុងជាអ្នកគ្រប់គ្រងពេលតែនេះខ្ញុំក៏ទៅជួយគាត់ដែរហើយចំណេញប្រាក់ខ្លះខ្លះតាំងពីមនុស្សរាជការមកដល់ក៏ដូរលោកគ្រូខុងចេញភាគច្រើនគឺដុតមិនបានល្អទេដូច្នេះហើយខ្ញុំក៏មិនធ្វើការនៅក្នុងឡបជារិះទៅសំទោលោកគ្រូខុងនៅផ្ទះទេលោកតាពីគឺខ្ញុំស៊ូស៊ឺនឹងវ៉ាងស៊ីមរកគាត់អូ
លោកម្ចាស់សູ້សម្ដាប់ហាត់នេះដឹកលោកម្ចាស់បានសម្ដាប់ផ្ដាច់គុំឌូមែនទេប៉ុន្តែអាយ៉ាផ្ដីរបស់ខ្ញុំមើលអីមិនច្បាស់ទេសូមឲ្យកូនប្រុសខ្ញុំថ្វាយបង្គំលោកម្ចាស់តាំងពីទៅចោះណាសូមគោរពលោកម្ចាស់ទាំងពីរក្រុមឡាក្រុមតាផ្នែករបស់គាត់យ៉ាងម៉េចហ្នឹងគាត់ដុតឡមួយឆ្នាំទល់មួយឆ្នាំជួនកាលគាត់ចង់មើលថោនោះប្រែប្រួលយ៉ាងណាឡមមិនតន់តែជាផងគាត់ក៏ទៅមើលដូច្នេះបានជារលាកកៅផ្នែកឡមប្រងសម្បត្តិចំពោះថោនៅក្នុងឡរដូចឆ្នាំណាទាំងរូបរាងហើយនឹងពណ៌គឺលោកម្ចាស់វាងជាអ្នកពិនិត្យតើឡមហ៊ានដុតទេហ៊ានប្រសិនណាថាមិនគឺអញ្ចឹងថ្ងៃស្អែកចាប់ផ្ដើមទៅបាទថៃភ្លើងថៃភ្លើងលោកគ្រូលោកធ្វើអីនឹងលោកបច្ចាសុផ្នែករបស់ខ្ញុំប្រើការបង្កើតទីត្រូវពឹងលើដៃរបស់ខ្ញុំទើបបានដូចជាលំមកដល់លោកគ្រូពេកហើយណែបិទបាច់គួរសពអីទីបីលើដីចាក់ក្រវ៉ាល់ទាំងមូលដីជាកូនរបស់ធរណីភ្លើងជារស្មីរបស់ព្រះសូរិយាដីដឹកភ្លើងរួមចូលគ្នាបញ្ចេញមហិទ្ធិឫទ្ធិដ៏ខ្លាំងក្លាដីដឹកភ្លើងបញ្ចូលគ្នាបានបកស្លែដល់កំពូលបាក់ឡងពោះហើយប្រែពោះហើយប្រសើរណាស់ប្រែពោះហើយសុសឺមើលចោះពោះស្រស់បែបនេះចែកចាក់អស់ចាជារបស់មានតម្លៃណាស់ល្អពិតជាល្អណាស់នេះឆាប់យកទៅភ្លាមលោកបច្ចាសូលោកបើបើអស់ចាំពេកហើយពិតជាស្នាដៃដ៏អស់ចាំមែនលោកគ្រូលោកគ្រូយ៉ាងម៉េចហ្នឹងលោកគ្រូលោកគ្រូលោកគ្រូព្រះធិតបតីមានស្នាដៃធំណាស់មិនបែតស្នាដៃទុំកុំទេព្រះអង្គការប្រៃពណ៌នេះមានគ្រប់បែបគ្រប់យ៉ាងក្រហមលីស្វាយស្វាយលីខៀវប្រៀបដូចជាស្នាដៃរបស់ជាកម្ពុជាចេញរូបរាងគ្រប់យ៉ាង
អស្ចារ្យយើងជួចចិត្តខ្លាំងណាស់យើងមានរបស់ថ្វាយព្រះមហាក្សត្រយ៉ាងនេះហើយព្រះធិតបតីតារបស់នេះគួរតែប្រើឈ្មោះអីទៅវិសមជាងទូបកគំរៀនសូត្របត់ជ្រៅជ្រះគ្មានលទ្ធភាពជ្រើសរើសឈ្មោះសម្រាប់វត្ថុទៅដល់ពិសេសបែបនេះទេប៉ុន្តែទូបកគប់ដឹងថាមានមនុស្សម្នាក់អាចធ្វើបានអោះតានេះណាទៅស៊ូស៊ឺវត្ថុទៅដល់អស្ចារ្យនេះជាស្នាដៃរបស់ស៊ូស៊ឺស្នាដៃស៊ូស៊ឺសូព្រះអង្គប្រទានជាទៀតទូទូបកគំត្រឹមតែធ្វើជារៀងរើរបស់ធោតែការផលិតនោះពិតជាលំបាកខ្លាំងណាស់ទូបកគំប្រឹងអស់ពីលទ្ធភាពដុតឡគ្រប់យ៉ាងទាំង10លើកបរាជ័យទាំង10លើកបើឡោះឲ្យទូបកគំពឹងលោកម្ចាស់ស៊ូទៅអ៊ីចៅដើម្បីពិនិត្យការងារនេះទៅបានរបស់មានតម្លៃនេះតែម្ដងពេលនេះគាត់កំពុងតែរង់ចាំគាល់ព្រះអង្គអោះឲ្យស៊ូស៊ឺចូលគាល់ក្រាបទូលក៏ហៅស៊ូស៊ឺចូលគាល់ទូបង្គំស៊ូស៊ឺសូមក្រាបថ្វាយបង្គំព្រះអង្គលោកស៊ូឆាប់ក្រោកឡើងអរព្រះគុណព្រះអង្គនេះជាស្នាដៃធំរបស់លោកធ្វើកិច្ចការថ្វាយព្រះអង្គជាទូនីតិរបស់ទូបង្គំទូបង្គំមិនហ៊ានទាមទារស្នាដៃទេអូហេតុអីទៅស្នាដៃនេះគួរតែលោកគ្រូខុងសេវិនជាអ្នកទទួលដើម្បីផលិតបានរបស់នេះគាត់បានលះបង់ជីវិតរបស់គាត់ទៅហើយក្រាបទូព្រះអង្គសូមព្រះអង្គប្រទានការលើកទឹកចិត្តដល់គ្រួសាររបស់ខុងសេវិនផងយល់ព្រមលោកស៊ូជាមនុស្សត្រង់យល់ដល់ប្រជារាស្ត្រស្រឡាញ់ប្រជារាស្ត្រដូចបំណងរបស់យើងអរព្រះគុណព្រះអង្គលោកស៊ូមកនេះមកសូមជួយជ្រើសរើសឈ្មោះឲ្យរបស់មានតម្លៃនេះផងកាន់ទូលព្រះអង្គមួយនេះហៅថាធោចំណាប់ប្រជជនបានទេអាហេតុអីសូមព្រះអង្គតតចោះនៅខាងក្នុងដូចជាមានដើមស ਾਲ មួយដើមពិតមែនហើយនោះមានន័យថាព្រះមហាសត្យយានីគឺមិនងាយចាស់ប្រសាណាស់យើងពិតជាត្រេកអរណាស់គេឈ្មោះរបស់លោកមិនខុសពីគេសរសើរមែនថ្ងៃនេះយើងរៀបជាអនុញ្ញាតឲ្យលោកជជែកជាមួយនឹងយើងម្ល៉េះហើយលោកមិនចាំបាច់គួសសំអីទេអរព្រះគុណព្រះអង្គព្រះអង្គទូបង្គំថ្វាយបង្គំលាតែចុះលោកស៊ូយើងធ្លាប់តែឮគេនិយាយថាលោកមានគំនិតរបស់លោកចំពោះច្បាប់ថ្មីយើងក៏ចង់សួរលោកដែរតើលោកយល់យ៉ាងណាចំពោះច្បាប់ថ្មីព្រះអង្គសូមព្រះរាជាទានទូទុំគុំផងហេថ្ងៃនេះយើងទាំងពីរជជែកគ្នាដោយត្រង់មិនចាំបាច់ទើសទាល់ទេអរព្រះគុណព្រះអង្គមហាសង្ឃចក្រគ្រឹះជា100ឆ្នាំមិនមែនជាការងាយទេអតីតប្រជាដកសង្កាពិសោធន៍នៃមហាថាងប្រគល់សិទ្ធកងតបឲ្យទៅមេតបកិច្ចការរាជការគឺប្រគល់ឲ្យមន្ត្រីអំណាចប្រមុខផ្ដុំល្បីល្បាញគ្រប់ទិសទីប៉ុន្តែសេចក្តីសុខយូរមកហើយធ្វើឲ្យមានការខ្វះខាតច្រើនកងតបច្រើនមន្ត្រីច្រើនចំណាយច្រើនធ្វើឲ្យជាតិក្រអូយទៅអរព្រះគុណព្រះអង្គចង់រាជការរងមមហើយនឹងខ្លាំងខ្លាគឺជាសំណាងល្អនៃមហាសង្ឃហើយក៏ជាសំណាងល្អនៃប្រជារាស្ត្រដែរប៉ុន្តែចង់ឲ្យគ្រឹះរងមមរុងរឿងសម្រាប់ក្តីប្រាថ្នាកាត់បន្ថយរបស់ប្រជារាស្ត្រអនុវត្តច្បាប់ថ្មីនេះពិតជាលំបាកណាស់លោកនិយាយទៅមើលលំបាកត្រង់ណាគ្រប់គ្រងជាតិបែងចែកវិធីល្អកណ្ដាលហើយនឹងអង្គអូវិធីល្អគឺអ្វីគឺច្បាប់ធម្មជាតិធ្វើដល់មិនចាំបាច់បង្ខំវិធីកណាលរៀបចំកម្មវិធីអ្វីដែលគួរធ្វើត្រូវធ្វើពិតជាប្លែកអញ្ចឹងវិធីអន់វិញរំខានដល់មនុស្សទាំងឡាយធ្វើឲ្យប្រជារាស្ត្រស្មុគស្មាញច្បាប់ធម្មជាតិធ្វើដោយមិនបង្ខំគឺជាច្បាប់បរាណចាស់ព្រះអង្គមានព្រះបញ្ញាញាណកិច្ចការរបស់ប្រជារាស្ត្រមានខ្លះរាជការគ្រប់គ្រងបានហើយខ្លះទៀតមិនអាចគ្រប់គ្រងបានអ្នកគ្រប់គ្រងបានមិននាំភាពជ្រុលច្បល់អ្នកគ្រប់គ្រងមិនបាននាំមកនូវភាពជ្រុលច្បល់អ្នកកាន់អំណាចគឺយោងទៅតាមច្បាប់ធម្មជាតិខ្លះដែលហៅថាច្បាប់ធម្មជាតិគឺយោងទៅតាមស្ថានភាពក្នុងលោកនេះហៅថាច្បាប់ធម្មជាតិយោងទៅតាមរាជការទាំងមូលហៅថាការចាត់ស្ដែងរឿងដែលថាមិនធ្វើមិនមែនថាមិនធ្វើទេគឺយោងទៅតាមស្ថានភាពចាត់ស្ដែងរបស់រាជការនិងប្រជារាស្ត្រធ្វើតបថាមិនធ្វើប៉ុន្តែយើងធ្វើអ្វីដែលគួរធ្វើទៅនោះបានសេចក្តីថាមិនចង់ក៏ត្រូវតែធ្វើដែរល្អណាស់តែដូចជាស៊ីជ្រៅបន្តិចប្រកបណាប៉ុន្តែសំខាន់គឺពេលដែលប្រើប្រាស់ច្បាប់មានការឯកភាពគ្នាឬយ៉ាងណាលោកលើកជាឧទាហរណ៍ទៅមើលក្រាំទូឧទាហរណ៍ដូចជាច្បាប់ចំនួនរាជការគ្រប់គ្រងការរស់ស៊ីរបស់ឈ្មួញវាខុសពីច្បាប់ធម្មជាតិនៃការរស់ស៊ីទៅហើយការប្រជែងជាមួយនឹងប្រជារាស្ត្រធ្វើឲ្យមានបញ្ហាច្រើនអញ្ចឹងពេលនោះរាជការត្រូវបន្ថែមមន្ត្រីគ្រប់គ្រងការរស់ស៊ីដល់ពេលនោះអ្នកស៊ីប្រាក់ខែរបស់រាជការកាន់តែច្រើនអញ្ចឹងធ្វើយ៉ាងម៉េចអាចកាត់បន្ថយការចំណាយរបស់រាជការបានទៅចឹងតាវិធីកណ្ដាលគឺយ៉ាងម៉េចដែរត្រូវរៀបជាគោលការណ៍ព្រមព្រំគ្នា
យកច្បាប់ថ្មីហើយនឹងច្បាប់ចាស់មកធ្វើការប្រៀបធៀបគ្នាយកល្អបោះចោលអាក្រក់ដូចចាស់យកថ្មីនៅពេលដែលយើងកែប្រែច្បាប់ចាស់យើងអាចរក្សាច្បាប់បានល្អអញ្ចឹងច្បាប់ថ្មីនេះអាចទុកជាវិធីកណ្ដាលទេអត់ទេគឺវិធីអន់វិធីអន់ឬមួយថាច្បាប់ថ្មីរបស់យើងគឺជាវិធីអន់ហើយមែនទេប្រកបណាយើងស្រឡាញ់រាជទេវតាជាអ្នកដឹងឮធ្វើយ៉ាងនេះរំខានមនុស្សគ្រប់គ្នារំខានទាំងរាជពិតមែនហើយព្រះអង្គស្រឡាញ់ប្រជារាជទេវតាដឹងឮក៏ប៉ុន្តែច្បាប់ថ្មីនេះប្រជែងផលប្រយោជន៍ជាមួយនឹងប្រជារាជរំខានដល់ប្រជារាជហើយក៏បានន័យថាវាខុសពីព្រះរាជបំណងរបស់ព្រះអង្គដែរបើនិយាយពីប្រាក់ឲ្យប្រជារាជខ្ចីទិញពូជយើងឃើញតែរាជការដល់ 2% ពីប្រជារាជប៉ុន្តែការពិតមិនឃើញមានផលប្រយោជន៍អ្វីសោះឲ្យប្រាក់ខ្ចីទិញពូជគឺដើម្បីជួយដល់ប្រជារាជឲ្យមានលទ្ធភាពបើសិនជាសងរួចប្រាក់ចំណេញត្រូវចូលរាជការតែបើសងមិនរួចទេជាមិនផុតពីត្រូវជាប់គុកម្យ៉ាងទៀតយើងមកខំមកគេខ្ចីប្រាក់ទិញពូជចំណាយឈ្មោះនឹងអ្នកមានមិនចាំបាច់ខ្ចីប្រាក់ក៏ត្រូវតែបង្ការប្រាក់ដែរបូកទាំងពន្ធទាំងការប្រជារាជរស់នៅលំបាកពីមួយថ្ងៃទៅមួយថ្ងៃតើពួកគេរៀបរាប់ប្រាប់អ្នកណានេះហើយគឺជាការធ្វើបាបដល់ប្រជារាជរំខានដល់ប្រជារាជមិនមែនជាការជួយដល់ប្រជារាជទេប៉ុន្តែច្បាប់កំណត់មិនអាចឲ្យរាជខ្ចីប្រាក់ថាលើមានបញ្ជាថាអាកោមចេះតែអនុវត្តព្រះអង្គចាប់បានប្រាក់ចំណូលចូលរាជការមន្ត្រីខំរកប្រាក់ដើម្បីឲ្យមានស្នាដៃរឿងអីថាពួកគេមិនធ្វើហើយនេះបើសិនជាព្រះអង្គចង់គិតគូរដល់ប្រជារាជសូមព្រះអង្គព្រះមេត្តាពិនិត្យច្បាប់នេះឡើងវិញអញ្ចឹងគួរតែធ្វើយ៉ាងណាយកប្រជារាជជាទុនយកច្បាប់សម្រាប់គ្រប់គ្រងនិយាយតទៅទៀតទៅលោកបងសឺលោកបងគូទេវតាមហាសាលហើយបានជាគ្មានតិចបងឆាកូនលោកម្ចាស់កំពុងតែបញ្ជាលោកអបរាជជួយរកប្រាក់រាជការតែស្ដាប់ជួបបានល្អហើយអូថ្ងៃនេះជាថ្ងៃដាច់ឆ្នាំលោកម្ចាស់ទើបតែទទួលដំណែងជាលោកអបរាជខ្ញុំគ្មានអ្វីជូនគាត់ទេជួយមើលទៅមើលតាកំនូននេះយ៉ាងម៉េចដែរគួសមលោកម្ចាស់ថ្ងៃស្អែកអ្នកទៅជូនពរឆ្នាំថ្មីមានច្រើនណាយកកំនូននេះទៅឲ្យគាត់គាត់ប្រកាសជាមិនសប្បាយចិត្តសូសឺកុំមកករឿងណាហេបងសូសឺអ่ะឲ្យមកខ្ញុំមកខ្ញុំចូលចិត្តរឿងសប្បាយហើយក៏អាចធ្វើការប្រមានដល់គេដែរហេបងសូសឺអ่ะមានកិច្ចការខ្លះបើសិនជាគ្មានខ្ញុំទេបងមិនអាចធ្វើបានទេពួកឯងនេះបាយរៀបចំរួចហើយមកហូបបាយទៅអូលោកបច្ចាលីសួស្តីសួស្តីលោកបច្ចាលីអស់សាទុអូសួស្តីអូសុំជួយពុះឆ្នាំថ្មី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 អេឥឡូវនេះខ្ញុំតែងកំដាប់មួយចោះឬសូសំលេងផៅឆ្នាំថ្មីមកដល់រដូវផ្ការីខ្យល់អាកាសក៏ល្អគ្រួសារនីមួយនីមួយទទួលឆ្នាំថ្មីទទួលរបស់ថ្មីដូចរបស់ចាស់ចោលកំណាប់របស់ពុកអាចទុកថាជាកំណាប់ដ៏អស្ចារ្យតែលោកអបរាជកំណាប់នេះនៅមហាសុកយើងអាចជាប់លេខ1ជាបិទខាតនោះទេពាក្យដែលថារបស់ថ្មីដូចរបស់ចាស់បានន័យថាច្បាប់ថ្មីត្រូវតែដូចច្បាប់ចាស់ហើយនោះប្រកបជាមានអនាគតល្អលោកអបរាជសឺបាកោមិនចេះបដូរពាក្យស្លោករបស់គាត់ទេអូលោកម្ចាស់លោកម្ចាស់លោកម្ចាស់មនុស្សគ្រួសារស៊ូស៊ឺយកផ្ទាំងកំនូននេះយកមកជូនលោកម្ចាស់អូបើអញ្ចឹងពួកយើងមើលជាមួយគ្នាតែម្ដងទៅបាទស៊ូស៊ឺនេះមិនចេះគួសបសោះថ្ងៃទី1នៃឆ្នាំថ្មីណាក៏ចង់មានសំណាងល្អតែបងបែរជាខ្វះការគួសមចំពោះលោកអបរាជទៅវិញពាក្យល្អល្អក៏ស្ដាប់មិនចូលទេអញ្ចឹងមានតែថ្ងៃចូលឆ្នាំទី1ទៀតអាចស្ដាប់ចូលមកមកមកអង្គុយទៅអង្គុយទៅចាំឆាគូផងលោកបងសឺខ្វះអាសឺពិតជាហួសហេតុពេកហើយយ៉ាងម៉េចគេហ៊ានធ្វើបាបអីមែនទេជាការពិតហើយលោកបងមើលទៅមើលនេះគឺជាគំនូដែលគេគូណាឆាគូគំនូនេះបានន័យថាម៉េចហ្នឹងណាមើលចុះបងស៊ឺគេគូររូបរបស់ស៊ឺមានតែក្បាលនោះបានន័យថាគេកាត់ក្បាលរបស់បងស៊ូស៊ឺនោះប្រកាសជាបង្ករឿងហើយអ្នកទាំងអស់គ្នាយល់ច្រឡំពីអត្តន័យរបស់លោកអបរាជហើយមិនមែនយល់ច្រឡំទេគំនូរនេះបញ្ជាក់ច្បាស់ហើយតាដូចជាសម្ដីរបស់វ៉ាងឈៀនដែលជាមេការរបស់គេនិយាយអញ្ចឹងបាទឆៃកូបងមកផ្ទាំងគំនូរនេះទៅមើលគំនិតលោកអបរាជចង់និយាយថាឲ្យលោកម្ចាស់បិទមាត់ទៅគំនិយាយផ្ដេសផ្ដាសចំពោះច្បាប់ថ្មីវានាំទៅវិញឆ្ងាយទេស៊ីលៀនពិតជានិយាយត្រូវសូសឺរាជការទាំងមូលខ្លះឈប់ខ្លះក៏ទម្លាក់បន្សាក់មានប្រមាណអ្នកទៀតដែលហ៊ាននិយាយពីរឿងច្បាប់ថ្មីឯងកុំចង់យកឈ្នះគេអីក្នុងនាមជាមន្ត្រីរាជការត្រូវគិតគូរដល់មហាក្សត្រនិងប្រជារាស្ត្រ
ខ្ញុំខ្លួនមួយបម្រើរាជការយ៉ាងច្រើនណាស់គ្រាន់តែមានទោសប្រហារជីវិតឬក៏បាច់បាក់គ្រួសារបើមិនចឹងទេយ៉ាងច្រើនណាស់រត់ចោលសុខតែប៉ុណ្ណោះតែតើតើតើការស្លាប់រស់របស់ប្រជារាស្ត្រចង់ខ្ញុំបិទមាត់គឺមិនអាចទៅរួចទេបងឯងនេះចូលឆ្នាំថ្មីទី1និយាយពាក្យឲ្យសំរុំបន្តិចទៅទទួលបញ្ជាសូមឲ្យអូនមានអាយុ500ឆ្នាំហើយមានសម្រស់ល្អជារៀងរហូតនោះក៏បីសាច់ទេអេឆាកូបញ្ញាបញ្ញាតាណានឹងណាមីខ្ញុំតាហាងស្រាឲ្យស៊ូស៊ឺចូលគាល់ក៏ហៅស៊ូស៊ឺចូលគាល់ទូមកគុំស៊ូស៊ឺសូមក្រាបថ្វាយបង្គំព្រះអង្គសូមថ្វាយប្រពរព្រះអង្គមានប្រជជនយឺនយូរស៊ូស៊ឺយើងតែងតាំងលោកជាមន្ត្រីកាត់ក្តីក្រោមការគ្រប់គ្រងរបស់សំណាក់ច្បាប់លោកក្រោកឡើងមកអូព្រះគុណព្រះអង្គស៊ូស៊ឺយើងបានឃើញសាររបស់លោកហើយលោកនិយាយត្រូវណាស់របៀបរបបប្រឡងក្នុងសាលាពិតជាពិបាកអនុវត្តណាស់បើយើងធ្វើដូចពីមុនអ្នកចូលរួមប្រឡងប្រកាសជានៅគ្រប់ទិសទីមកកាន់ទីនេះនោះប្រកាសជាធ្វើឲ្យមានវិបត្តិច្រើនណាស់យើងអនុញ្ញាតការស្នើសុំរបស់លោកលុបចោលរបៀបរបបការប្រឡងចាក់ដោយកាលពីមុនព្រះអង្គព្រមទទួលវិធីរបស់ទូបង្គំគឺជារឿងនៃគួរត្រៃអរណាស់ក្រាបទូព្រះអង្គលោកជីពូយើងសម្រេចប្រតិយឲ្យលោកឈប់និយាយតទៅទៀតទៅព្រះអង្គព្រះអង្គទូបង្គំក៏ធ្លាប់លើដែរថាស៊ូស៊ឺមានទេពកោសល្យល្អលើសគេដឹងខុសដឹងត្រូវនេះហើយជាមនុស្សដែលអាចជួយដល់រាជការបានពេលនេះសំណាក់ខៃហ្វុងកំពុងតែខ្វះមនុស្សម្នាក់សម្រាប់កាត់ក្តីទូបង្គំសូមព្រះអង្គតែងតាំងតំណែងនេះឲ្យទៅស៊ូស៊ឺព្រះអង្គទូបង្គំក៏យល់ដែរថាស៊ូស៊ឺស័ក្តិសមនឹងទទួលតំណែងនេះណាស់ក្រាបទូលស៊ូស៊ឺយើងបន្ថែមតំណែងមួយទៀតពីលើគឺកាន់កាប់សំណាក់ខៃហ្វុងយ៉ាងម៉េចដែរទូបង្គំនឹងប្រឹងអស់ពីសមត្ថភាពអនុវត្តតាមព្រះរាជបញ្ជា长久，千。